ពុទ្ធិរៈទៅលោកមត្រាឆ្លើយឆ្លងជាមួយភ្នាក់ងាររីកាព័ត៌មានសូមអនុញ្ញាតឆ្លើយតបទៅនឹងចំណងរបស់អាមិននៃទេសនាមរុខដែលបានទូរស័ព្ទមកបាញ់មិញគាត់បានសួរថាប្រសិនបើយើងត្រូវតុលាការផ្ដំទីទោសបាន5ឆ្នាំ10ឆ្នាំហើយយើងរត់គេចខ្លួនបាន4ឆ្នាំឬក៏4ឆ្នាំកន្លះបាទឡប់មកវិញគេចាប់យើងបាទសួរថាតើយើងត្រូវជាប់គុក នៅចំនួនដែលនៅសល់នោះឬក៏យើងជាប់គុក5ឆ្នាំអត់ដែលបាទមានន័យថាបើយើងគេដាក់ទោស5ឆ្នាំហើយយើងរត់ទៅបាន4ឆ្នាំអញ្ចឹងយើងជាប់តែ1ឆ្នាំដែលនៅសល់ឬក៏ត្រូវជាប់5ឆ្នាំអត់ដែលជម្រាបជូនត្រឡប់ទៅវិញគឺយើងជាប់5ឆ្នាំនឹងអត់ដែលទេបាទប៉ុន្តែទៅតាមប្រភេទនៃបទល្មើសគេហៅថាដែលយើងប្រព្រឹត្តខ្ញុំបញ្ជាក់ថានៅក្នុងក្រមព្រំដែន ឆ្នាំ2009ចាប់ពីមេត្រា142 143 145មកគេនិយាយអំពីអាជ្ញាយុការនៃទោសបាទបទល្មើសឧក្រិដ្ឋអាជ្ញាយុការនៃទោសរបស់វាគឺរយៈពេល20ឆ្នាំបាទបទល្មើសមួយឆ្នាំអាជ្ញាយុការនៃទោសរបស់វា5ឆ្នាំបទល្មើសលហុអាជ្ញាយុការនៃទោសរបស់វា1ឆ្នាំមានន័យថារយៈពេល20ឆ្នាំ5ឆ្នាំ1ឆ្នាំហ្នឹងបើយើងរត់គេចខ្លួនបានបន្ទាប់ពីសាលក្រមកាត់ទោសយើងស្ថាពរឲ្យយើងត្រឡប់មកវិញគឺផុត ការផ្ដន់ទីទោះទីហើយផុតការអនុវត្តទោះទីហើយអញ្ចឹងយើងរួចខ្លួនហ្មងក៏ប៉ុន្តែបើយើងរត់ចូលមកវិញអត់ទាន់ដល់គម្រប់20ឆ្នាំ5ឆ្នាំ1ឆ្នាំហ្នឹងផងគេចាប់យើងដាក់គុកហើយគេផ្ដន់ទីទោះយើងប្រមាណឆ្នាំយើងជាប់គុកអត់ដែរអូខ្ញុំបើរត់អត់ផុតបើរត់មិនផុតទេទីថាកុំត្រឡប់មកវិញហើយមុនមកសួរខ្ញុំសិន ខ្ញុំគ្រប់នៅបងវិយ៉ាត់អរគុណហើយជឿនទៅលោកបត្រាចាំមកសុំជឿបាទអរគុណដល់សូមជួបទូរស័ព្ទតាមម៉ោងទៅហើយសូមជួបភ្នាក់ងារប្រចាំការនៅក្នុងខេត្តស្ទឹងត្រែងជួបនឹងលោកកំហឿនជំរាបសួរលោកកំហឿនបាទជំរាបសួរលោកបត្រានិងលោកសុខាបាទបាទជំរាបសួរបាទលោកកំហឿនវេលានេះកំពុងរាយការណ៍ពីខេត្តស្ទឹងត្រែងតើតើនៅក្នុងទីប្រជុំជនឬក៏នៅតាមស្រុកលោកបាទ បាទនៅក្នុងខេត្តស្ទឹងត្រែងតែម្ដងលោកបត្រាបាទបាទហើយព្រឹកហ្នឹងមានរឿងរ៉ាវអីជំរាបជូនដល់សាធារណជនដែលលោកកំពុងតែតាមដានទស្សនាបាទជម្រាបជូនពីប្រជាពលរដ្ឋស្រុកសៀមប៉ាងគាត់ត្រេកអរណាស់ទទួលបានផ្លូវធ្វើដំណើរស្រួលហើយនៅក្នុងឆ្នាំនេះបន្ទាប់ពីជាង30ឆ្នាំមកគាត់រងភាពលំបាកញ៉ាំញីនោះបាទបាទហើយផ្លូវហ្នឹងប្រភេទផ្លូវអីទៅបៃតងឬក៏ផ្លូវក្រាលគ្រួសក្រហមឬក៏ផ្លូវចាក់កៅស៊ូល
ហើយនៅក្នុងស្រុកសៀមប៉ាងនេះគាត់ធ្វើដំណើរប្រឡងមកនឹងមិនដែលបានផ្លូវស្រួលធ្វើដំណើរទេគាត់ធ្វើតែតាមទូកតាមអីកាត់ព្រីតាមផ្លូវរទេសបាទអញ្ចឹងហើយអាជ្ញាធរខេត្តស្រុកក្រែងនឹងមានលោកទីសួនជាអភិបាលស្រុកនឹងលោកបានសហការជាមួយនឹងអាជ្ញាធរខេត្តហើយក៏បានស្នើសុំទៅកងវិស្វកម្មក្រសួងការពារជាតិ ជាពិសេសគឺថារាជរដ្ឋាភិបាលគឺថាបានផ្ដល់ជាថវិកាហ្នឹងឲ្យធ្វើការស្ថាបនាផ្លូវហ្នឹងជូនពួកគាត់ហើយផ្លូវនេះគឺថាមានទីតាំងចេញពីស្រុកសៀមប៉ាងកាន់ទៅកាន់ឃុំថ្មកែវនិងឃុំសេកុងកាត់តាមឃុំទាំងពីរហ្នឹងហើយឈ្មោះទៅដល់វរៈទីបញ្ជាការលេខ 161ហើយជំហានដំបូងនោះបើតាមលោកស៊ីសួនលោកបានបញ្ជាក់ថាយើងកសាងចំនួនដល់2គីឡូម៉ែត្រសិនហើយតន់ហើយមុននៅរដូវវស្សានេះហើយបន្តទៀតបាននឹងធ្វើការស្ថាបនានឹងឲ្យដល់គោលដៅចំនួន35គីឡូម៉ែត្រនឹងតែម្ដងបាទហើយត្រូវនេះលោកស៊ីសួនលោកបានបញ្ជាក់ថាវាមានសារៈប្រយោជន៍សំខាន់ណាស់ ក្នុងការទំនាក់ទំនងគ្នាទៅវិញទៅមករបស់បងប្អូនប្រជាពលរដ្ឋជាពិសេសគាត់ថាផលិតបាននៅកសិផលអីផ្សេងៗហ្នឹងគាត់ដឹកចេញមករកទីផ្សារនឹងថានឹងស្រុកសៀមប៉ាងហ្នឹងហើយបងហួរមកដល់ខេត្តស្ទឹងត្រែងតែម្ដងបាទហើយភាពលំបាកទាំងនេះនៅក្នុងឆ្នាំក្រោយនេះនឹងត្រង់ផុតធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងហ្នឹងងាយស្រួលក្នុងការធ្វើដំណើរហើយលោកសុខៈបាទលោកគំហ៊ាននិយាយពីផ្លូវហ្នឹងពីមុនមកឪពុកម្ដា
tam đoan của lê chẳng ca prui của rom nít vừa ở nhà thua sọc nước tuy một năm tới một năm nâng căn tài miền cái đây còn quá chẳng nói ban con
ហើយធ្វើការស្នើសុំទៅរដ្ឋាភិបាលហើយរដ្ឋាភិបាលបានទម្លាក់ថាវិការឲ្យនឹងហើយបានទៅបានកងវិស្វកម្មក្រសួងការពារជាតិនឹងក៏មកស្ថាបនាឲ្យហើយជាមួយនេះលោកដួងពឺអភិបាលរងខេត្តលោកក៏បានសំណូមពរទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅក្នុងឃុំទាំងពីរខាងលើនឹងមានឃុំសេកុងនិងឃុំថ្មកែវនឹងថាការអភិវឌ្ឍលើនេះបើទោះធ្វើការអភិវឌ្ឍទៅវាមានផលប៉ះពាល់ ដោយជាដីស្រែដីចំការអីខ្លះតិចតួចនឹងសូមឲ្យធ្វើការយកយល់ហើយអាចជាស្រ័យគ្នាដើម្បីចូលរួមធ្វើការអភិវឌ្ឍមូលដ្ឋាននឹងឲ្យមានការរីកចម្រើនកុំឲ្យមានភាពលំបាកអញ្ចឹងទៀតបាទលោកបុត្រាបាទអរគុណលោកគឹមហឿនរាយការណ៍ពីខេត្តស្ទឹងត្រែងនិយាយពីរឿងដីក៏ដូចជាការកសាងស្ថាបនានៅហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅក្នុងខេត្តសូមអរគុណសូមជម្រាបលាបាទបាទ មុនសម្រាប់សូមជូនដំណឹងខ្លីបន្តិចទេគឺថាអ្នកដែលកាន់កំភ្លើងបាញ់នៅមុខរកការពីថ្ងៃមុនហ្នឹងគឺថាឥឡូវនេះគឺថាបានត្រូវខត់ខ្លួនយកទៅសាកសួរនៅស្នងការនៅកាយឡៃរបស់នគរបាលហើយកាលពីម្សិលមិញបាទឈ្មោះលោកកែវវិទូអញ្ចឹងឯងកែវវិទូបាទទៅសាកសួរប៉ុន្តែបពុះរបស់លោកពីរនាក់ទៀតគឺថាមិនទាន់បានចាប់ប្រមាញ់បានទេបាទបានអញ្ចឹងថាតើចាំមើលថាតើរឿងហ្នឹងវាទៅយ៉ាងណាវាមកពីហេតុអីបានជាលោកទាញកំភ្
hay khi ông buồn đừng xem lại quân ta tam miên đi là vây chụp riêng chun mình nhà tesla này bực lên luôn bà bác à từ ngày chụp miên thì đây đi cả mỗi về từ cả sát tiền lạ cầm rung đi chăm sự vật tập đầy trí năng sự vật tập làm nơi án chun cây cỏ rung xuân cho ba bảy trở lại trong bát bông bà nơi khi nông về từ cả sát tiền lạ ông pi bảy tiền bát năng thà ta bông ông bị chụp rót nước lang nơi bánh hà vây khác chia chấm não đầm bay ở nhà thờ đỏ sài bát à lúc sập khá bát à ที่การเปิดน้ำปัจจุบันวัดในรุ่นในเรือในอัตยตะโครงส่วนจะปลาแปรกระต่ายจำนวนใบพุ่มปานเลือดล้างของวิธีการสัตว์ที่หลักโดยโดยที่นี่ค่ะบ้านบ้านผู้กวาดอย่างใบพุ่มบ้านการกับต่อสู้รุ่นในเรือใดนี้คลาสตั้งวิชนามก่อนเลยแปดซับไก่ซับเราหดมาตัวปัจจุบันตามสถานะเพียบใดแต่ผู้กวาดนั้นบ้านการกับอะไรพอเปลือกบ้องหมอกตุ้มหนึ่งตั้งลมเนื้อทางลมเนื้อตั้งที่เชียงเคยขนอดดาวโจ๊กเตี้ยลอยพก ตั้งจึงคงลงบาไปตรงนี้บ่มพอดเราหดมาต่อไปปัจจุบันนี้ให้ผู้กวาดบรรดาเลือกลางท่าปรับเป็นในชั้นปีกวนประมุ่ยอย่างนี้โถสังกัดกรงบัตรบองนั้นคือบานเจนในตระก้าเอาไปเจียท่าไปเจียประวัติจำนวนใบภูมิสดแต่รูดในเลือดในโครงส่วนจะมาบาร์ร้อยเลือดรัดเริงโตยกเว้นแต่ใบเรียบจอมในนี้เอาเตอร์จะได้ซ้ำเตียนสังคมกันอภิวัตไปใจจุ้งตะกี้ประวัติไกรครอนในนั่งกันไล่เอาไปเจียประวัติในรูดในเลือดในโครง นี่เติร์ดตัวปานสุดการกับไตรีนิสมาเกลี่ยปัจจัยผู้คนเลือกแรงชาปัจจัยตีนนี่อย่างยาโตกรองสังกัดนั่งกรองไปจะซื้อข้อตัวปีต้องประชุมบรรจุหนุนนั่งไปจะยกได้จะผู้ปานการกับผู้เนื้อสับไงนี้ไปใจเอากูซาโยเทียผู้มีปราณนั่งจำนวนไปสับโลนั่งไปใจเอาเนี่ยเต็งจิตได้ดูสควอมุกนั่งมันรวบรวมนั่งตีนนี้จะการกูซาเทียเอาจำนายเนี่ยได้รู้เนื้อเลือดไตรกรุงคนนี้ได้จีเนี่ยมีนลอยมีนไตรจานโลทงหรือวังเลยต้องเวลาต้องเสียหมอกหรือคำต้น ไปเกี่ยอันยาโทรติดตั้งนั่งจับอารมณ์นั่งโยกกับผู้ไปใช้กับผู้กวาดมาเกี่ยวเลยอันยกอะไรอะไรต่อนี่มาไปใจบ้านลูกการีสังกัดภาษาลูกการีสังกัดสมใดลูกการีนแต่เนี่ยเสียสายคือท่าเราตอบจะนั่งไว้แต่บอมป์ไปเกี่ยวรอดลึกลางจังอะ ตาญาโทสกรองนั่งลุกเท้าตอบอย่างไม่ได้ดอสไลปัญหาในระเบียบหน้ามาสมเจนบ้านติดตั้งลงสุขภาพบ้านลุกซิมไฮโมซีอภิบาลในคณะอภิบาลกรองบัตรบ้องลุกบ้านคอยตอบนั่งสำรวจจีบรถลงวิธีการตัดสินหนักในท่าตะยุงอนุครัตเลยจะไปสมมุติอนุครัตจบไงตีตอบประมวลลุกน้ำปีปอนเปอร์บริวัตรบ้านได้ปี อันนี้คัดอันนี้ไอ้สางกล้องไอ้นั่งกระจอโซนไปโซโรจบไงตีสามมุ้ยชายอุสุพีชั้นปีปอนรอบได้ปีกาบอปลายสำนองต้อนที่สำนองรบกวนรวดเลือดได้การมาเสด็จรบกวนแต่เราบานสุนทรียนการกลับเลยเขาจะบ้าตามดีจริงแค่แค่กล้องให้ลูกบานมันต่อท้าจะบ้ามันอายจะไว้เครื่องคมคมรบกวนจีบรวดแต่บานเพื่อเอาลูกบานที่
ើគណៈកម្មការបែងចែកទៅទាំងគូណែតគុននឹងបណ្ដោយ16ម៉ែត្រស្មើពីហើយនៅសល់តែនោះរត់ប្រសោយកវិញឬក៏លក់ឬក៏ទូឲ្យពួកគាត់ដើម្បីយកថវិកានោះទៅអភិវឌ្ឍអត់ធ្វើអ្វីផ្សេងផ្សេងទៀតបាទអានេះលោកអាបាត្រង់ក៏បានឆ្លើយតបចឹងបាទបាទបាទហើយតាមការឲ្យដឹងពីលោកជាបន្ថែមបន្តិចបាទតាមការដឹងពីលោកចៅសង្កាត់ព្រៃប្រស្ដាច់លោកថាប្រជាពលរដ្ឋដែលបានចូលមកវេទិកានេះមានចំនួន3ភូមិមានភូមិអូជីភូមិ13មករាភូមិឫស្សីតែពួកគាត់រស់នៅលើដីក្រុងនឹងចំនួន356គ្រួសារហើយមានសំណងរឹង39នឹងបានដាក់ពាក្យចុះនោះបញ្ជីក្នុងឆ្នាំ2006លោកថាចំនួន256គ្រួសារហើយបានបែងចែករួចនឹង141គ្រួសារហើយគ្រួសារយុធាដែលរស់នៅលើនេះ19គ្រួសារនឹងត្រូវបែងចែកឲ្យពួកគាត់នឹងជាយុគ្រួសារយុធាចំនួន80គ្រួសារតែម្ដងបាទលើដីឲ្យពួកគាត់កាន់កាប់នេះបាទអរគុណច្រើនលោកកាំងរីបាទអរគុណលោកសខានិងលោកបត្រាបាទជម្រាបលាបើសិនជាមានសម្លេងឆ្លោយឆ្លងប្រជាពលរដ្ឋថាម៉េចអាញាធរដោះស្រាយទៅវិញម៉េចល្អបាទប៉ុន្តែទោះបីយ៉ាងណាក៏ដោយការធ្វើវេទិកាសាធារណៈហ្នឹងគឺថាជាការល្អប្រសើរដែលយើងអាចក្តាប់អំពីអ្វីដែលជាការចង់បានរបស់ភាគីម្ខាងអ្វីដែលជាការមិនចង់បានរបស់ភាគីម្ខាងហើយយកមកថ្លឹងថ្លែងទុកទៅសម្រាប់នៅពេលក្រោយហើយរកវិធីដោះស្រាយគ្នាបន្តទៅទៀតពីព្រោះម្ខាងក៏ប្រជាពលរដ្ឋម្ខាងទៀតក៏ប្រជាពលរដ្ឋសិតតែសាច់ឯងទាំងអស់គ្នាអត់មានសាច់ដីទេសាច់ដីក៏សាច់ដែរសាច់ថ្លៃសាច់បង្កើតអីហ្នឹងបាទអរគុណពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់តែសិនបន្តិចទៀតនឹងភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានចំនួន2រូបទៀតដើម្បីបញ្ចប់វេនទី1នេះបាទ